ក្រុមហ៊ុនសីហា Power Cambodia សូមគោរពអញ្ជើញថ្នាក់ដឹកនាំសមាជិកសមាជិកាចូលរួមកម្មវិធីរំលឹកខួប8ឆ្នាំនិងប្រកាសប្រគល់ពានកិត្តិយសដល់ថ្នាក់ដឹកនាំ MDP ដែលទទួលបាននូវភាពជោគជ័យលោកលោកស្រីនឹងបានជួបជាមួយការបង្ហាញអាជីវកម្មដ៏ធំមហាសាលដែលបង្កើតឡើងដោយកូនខ្មែរដឹកនាំដោយកូនខ្មែរទទួលបានជោគជ័យធ្វើឲ្យបងប្អូនកម្ពុជាមានជីវភាពល្អប្រសើរគ្រប់គ្រប់គ្នាជួបគ្នានៅថ្ងៃអាទិត្យទី4ខែឧសភាឆ្នាំ2025វេលាម៉ោង12:30នាទីរសៀលទីកន្លែងសន្តាគារបាយ័នអេរ៉ាខេត្តសៀមរាបចាប់រង្វាន់ដូចជាលុយសុទ្ធ4លានរៀល8លានរៀល12លានរៀលនិងរង្វាន់ផ្សេងផ្សេងជាច្រើនទៀតដែលមានតម្លៃស្មើនឹង80លានរៀល។